រាបសួរអ្នកទាំងអស់គ្នាដែលកំពុងតាមដានវីដេអូនៃការបង្រៀនភាសាកូរ៉េសម្រាប់បងប្អូនដែលបំណងទៅធ្វើការនៅប្រទេសកូរ៉េហើយថ្ងៃនេះដែរគឺខ្ញុំនឹងចាប់ផ្ដើមមេរៀនបន្តគឺចូលទៅក្នុងសៀវភៅភាគ2គឺ CHE HUE អញ្ចឹងយថ្ងៃនេះខ្ញុំនឹងបង្រៀនមេរៀនបន្តគឺមេរៀនទី34យើងបានដឹងហើយថាយើងរៀនចប់ជាមួយសៀវភៅភាគ1ហើយអញ្ចឹងយើងចូលសៀវភៅភាគ2វារៀងពិបាកបន្តិចហើយជាងសៀវភៅភាគ1អញ្ចឹងយើងចាប់ផ្ដើមរៀនទាំងអស់គ្នាក្នុងមេរៀនទី34ដែលគេនិយាយថាអាគីអូស៊ីលសុនមូលហានិនគេអត់ទេអូចំណងជើងមេរៀនទី34គេនិយាយថានិនគេអត់ទេអូគឺពេលបន្តិចទៀតខ្ញុំនឹងបញ្យល់វេយ្យាករណ៍នឹងឲ្យបានច្បាស់ខ្ញុំបកថាតាមគំនិតខ្ញុំតាយើងធ្វើកាដូសម្លៀកបំពាក់ទៅកាន់ក្មេងទៅកាន់កូនក្មេងកូនង៉ែតយ៉ាងម៉េចដែរអាគីគឺក្មេងដែលមានអាយុទៅតែ1ខួប2ខួបឬក៏3ខួបហ្នឹងគេនិយាយអាគីបន្តទៀតហាក់ស៊ឹបមុខពីយគឺគោលដៅនៃការសិក្សាមេរៀននេះតើគេនិយាយអំពីអ្វីឈូឆុនហាគីហើយនឹងស៊ុនសម៉ារាគីឈូឆុនហាគីយើងបកថាការណែនាំស៊ុនសម៉ារាគីការនិយាយពីរឿងលំដាប់លំដោយតាមលំដាប់លំដោយអញ្ចឹងយើងចូលបន្តខាងក្រោមយើងនឹងរៀនអូហ៊ីអ៊ីគឺពាក្យសំដៅគឺអូហ៊ីអ៊ីលពាក្យទី1ទាំងអស់គ្នាអូហ៊ីអ៊ីលទឹកភរានណាល់ណាល់គឺថ្ងៃអញ្ចឹងទឹកភរាននេះគឺពិសេសថ្ងៃដែលពិសេសទី1សេងីលថ្ងៃកំណើតផេគីលថ្ងៃខួបកំណើត100ថ្ងៃពេលដែលកូនកើតបាន100ថ្ងៃគឺនៅប្រទេសកូរ៉េគេធ្វើខួបកំណើតដែរធុលខួបកំណើតបាន1ឆ្នាំជីបទ្យូរីពិធីឡើងផ្ទះអបយណាល់នៃថ្ងៃគុណឪពុកម្ដាយស៊ីសឹងងេណាល់ថ្ងៃគុណគ្រូដែលបានជួយបង្រៀនអរិននីណាល់គឺថ្ងៃសិទ្ធិកុមារបុណ្យសិទ្ធិកុមារខារុនខីញ៉ូមីលថ្ងៃរំលឹកនៃការរៀបអាពាហ៍ពិពាហ៍ខីញ៉ូមគឺយើងបកថាការរំលឹកឲ្យនឹកឃើញឡើងវិញហ្វាន់កាប់ខួបកំណើតអាយុមក60ឆ្នាំនៃមានប្រជាជន60ឆ្នាំឈីលស៊ុនខួបកំណើតអាយុ70ឆ្នាំអញ្ចឹងពាក្យទាំងអស់នេះគឺសុទ្ធតែពាក្យតាក់ទងនឹងថ្ងៃពិសេសមួយនៅប្រទេសកូរ៉េមិនថានៅប្រទេសកូរ៉េទេដូចគ្នាប្រទេសខ្មែរដែរធ្វើដូចគ្នាមានពិធីខួបកំណើតដូចគ្នាក៏ដូចជាពិធីឡើងផ្ទះអញ្ចឹងយើងសូមក្រឡេកទៅមើលវេយ្យាករណ៍ទី1មុនប៉ប់អ៊ីលមុនប៉ប់អ៊ីលនៅក្នុងមេរៀនទី34និនគេអត់ទេអូនៅក្នុងវេយ្យាករណ៍នេះខ្ញុំប្រើបានតែប្រយោគសំនួរគឺយើងបកថាតាមគំនិតខ្ញុំធ្វើបែបនេះតើយ៉ាងម៉េចដែរអញ្ចឹងយើងប្រើតម្រងវេយ្យាករណ៍នេះប្រើសម្រាប់ផ្ដល់គំនិតផ្ដល់យោបល់ល្អល្អទៅកាន់មិត្តភ័ក្ដិទៅកាន់អ្នកដទៃចំណាំចំពោះកិរិយាសព្ទពេលមានជើងក៏យើងប្រើនិនគេអត់ទេកិរិយាសព្ទដែលអត់មានជើងក៏យើងនៅតែប្រើនិនគេអត់ទេអញ្ចឹងសូមកលេសទៅមើលប្រយោគទី1ជូម៉ារេឈិនគូជីបធីរីកាអ៊ីននិនដេមូសិនសនមូរីជូលកាយោគេនិយាយថានៅចុងសប្តាហ៍មានពិធីឡើងផ្ទះមិត្តភក្តិខ្ញុំនិនទេអាចបកថាដោយសារក៏បានប៉ុន្តែក៏បានអញ្ចឹងមានពិធីជប់ពិធីឡើងផ្ទះរបស់មិត្តភក្តិខ្ញុំនៅចុងសប្តាហ៍ប៉ុន្តែតើកាដូអ្វីទៅល្អមកន័យថាតើខ្ញុំគួរធ្វើកាដូអ្វីទៅល្អសម្រាប់ថ្ងៃពិធីឡើងផ្ទះមិត្តភក្តិរបស់ខ្ញុំអញ្ចឹងម្នាក់ដែលណានេះគាត់លឺអញ្ចឹងគាត់ក៏ផ្ដល់យោបល់ទៅកាន់មិត្តភក្តិរបស់គាត់វិញថាសេជេណាឈូជីរិលសានិនគេហតេយោអញ្ចឹងគាត់និយាយថាបើតាមគំនិតខ្ញុំយើងគួរតែទិញអ្នកគួរតែទិញឈូជីក្រដាសជូតមាត់ណាឬក៏សាប៊ូម្សៅតើយ៉ាងម៉េចដែរនៅប្រទេសកូរ៉េគឺវប្បធម៌នៅប្រទេសកូរ៉េពេលណាតែធ្វើគេធ្វើកាដូទៅក្នុងពិធីឡើងផ្ទះគឺគេធ្វើឈូជីហើយនឹងសេជេអញ្ចឹងគាត់ថាយ៉ាងម៉េចដែរបន្តទៀតលេខ2
지금 밥을 먹을까요? 가거든 얘타 따 영고 따는 양바이러니 때 가보볼 그 가수 요발 같아 고는 양바이러니 안 나차이타 영화를 본 후에 밥을 먹는 게 어때요? 영화를 본 후에 뭐다 그라이 빼내 먹건 하이 바탕 겁낫 그념 네 영양마 영마이다 영바 가라니 몬선 바탕 겁낫 그념 땀 요바 그념 그념 그타 영고 된 양마 그라이 빼 먹건 다 영마이 영마이다 스머 브리욕 디바이 오늘 참 춥네요. 우리 오늘 저녁에 김치찌개를 만드는 게 어때요? 타탕하니 아카스테 빠찌터지 멘텐 렁이에 멘텐 부영탕하니 바탐 요바라박 형 영트워 썸라 김치 넬레겐능 어때요? 양마이다? 그라니 삐담 그 만들다 민 아서리 을 칸니 반타이 빠치모이 능 능게 어때요? 그 외치건 그 민 아서니 은 정 그리 을 트러반 룹자오 링크런드 룹자오 때 대지에 만드는 게 어때요? 난 이제 다 좋아요. 인정 것 열브롬 같아 열브롬. 맞. 저도 따뜻한 음식을 먹고 싶었어요. 고 싶었어요. 그것 정유하이 민타 것 정. 냠 아하 날 그날 그날 유하이 빠따 그날 러몸. 인스 것 비타 따뜻하다. 네, 저 그냥 것 정 냠 아하. 네, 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 연습 1. 그림을 보고 알맞은 말을 연결하세요. 솜조업 삐 나트름드르 나이머루 루핍 인정 루핍 디무이 잉땡더로 삐나 나이 아타나이 너 루핍 디삐 그림을 보고 는게 어때요? 를 사용해서 대화를 완성하세요. 솜 뭔가 선드니에 대화 선드니에 라이프라 드므롱 웨이지가 는게 어때요? 어때요? 디무이 수진 씨가 집들이를 하는데 무슨 선물을 하면 좋을까요? 수진 꽃퍼 비티랑 때 번타에 따윙 꾸어 대퍼 가도 아웨이 더블러 니가 뭐 브라산 가만 브라산 바윙 퍼 가도 다 인 퇴가 도 어웨이 더 블러 인정 그 글라인 니가 빠라 여보 타 바탕 금넷 러버 그념 다 인 퇴가 도 추지 글라인 니가 삐 추지 그러다 주먼 인정 양마이 다 인정 니 그놈 아타나이 그러다 주먼 는 그 미엔 아타나이 버게 인정 빼다 달 주보이 는 룸한 아나워 그 이유 는 리엔 글라인 아타나이 니 ហើយមកជិះធ្វើកដោឈូជីអញ្ចឹងអញ្ចឹងលេខ2ធ្វើដូចគ្នាបានហើយយើងប្រាប់តម្រងនឹងគេអត់ទេយោបន្តទៅទៀតនេះយើងនឹងចូលទៅដល់ថៃវ៉ាអ៊ីលគឺសន្ទនាទី1ថៃវ៉ាអ៊ីលខ្ញុំសូមកន្លែងមើលសន្ទនាទី1អញ្ចឹងនៅក្នុងនេះគឺជាពិធីខួបកំណើតលើកដំបូង ແລະຈັ່ງສົມເມືອຕ້ອງອ້ອຍເນຕົວອ້ອງປີນີ້ຄືກັນຍາໂມນິຄາໃຫ້ກັນຍາໂຊຫີແລະປີນີ້ກໍຄືກໍມາໂຈລວມໃນພິທີຄູກຸມນານຈັ່ງສົມກໍເລີຍຕະເມືອໂມນິຄາກໍຍາຍທາໂຊຫີຊິໂຕ ອີບອນ ຈຸມາເດສຸນຍອງຊີອາກີດົນຈັນຊີເຄຍໍກໍຍາຍທາໂຊຫີຕານຍາອ້າຍຕຶປິທີຄູກຸມນານເນກອນຂອງສູ수영 날일 때, 내정 사바다, 니. 먼저,
Sohi, ta sohi, anh có tới vị thí khu cụm nát côn rập bó su yong đại lưu tế. Sohi có chăm ai tha, nê, chó tô khả lực cô ế ô. Chúng ta tha, cha, khi nhóm có nâng tờ đại, chứ có khi nhóm có tờ đại, chứ có khi nhóm nâng, nâng tờ. Môn đi khá có thể dây tha, thuật chăn chi ế khả mion, mô hề ô. มันดีค่ะก็สู้ท่าจะประสันบาร์ยังตื้อพิธีควบคุมนาดนึงตาคิดว่าไหวได้โมเหยอสู้ให้ในใจท่าขาจุกกว่าชิ้นกูถือดีอาคีเอชดปนเจเซงิริลชุกคาหาโกผับโตโมโกโยจึงบอกกลายนั้นจะบอกมุ่งในกลายมาถึงอักเนียก็ยังรู้ไว้จะก่อเคยได้ให้กิจยาทรัพย์ก่อนเมียนได้จึงยิ่งถูกดันจะยิ่งส่งกลายตะมือขังกร้อยขังกร้อยเว้น กลายนี่คือวิจิกรโกจึงบอกชุกคาฮาดาสันคืออบอสาโตจึงบัดสันบายังเตอร์ปิธีคู่กุมนัดจึงคือเกออบอสาโตทั้งไอคู่กุมนัดชปนใจเลือดดำโบงหรือบอขเมงหรือบอโกนหรือบอขเมงหนึ่งได้คิดเนี่ยบานมวยชนะนี้จึงปีนั้นเนี่ยถือว่าอบอสาโตคือชินกูให้ในกรมกุลสาจึงบอกมันลองเทียบท้าบัดสันบายังเตอร์คือหมดเพี้ยให้ในกรมกุลสา ให้อบอทั้งไงกลมนัดเขมรเลือกดำโบชัดปนเจเลือกตีมวยเลือกดำโบให้ผับโตหมกโยให้เกก่อนย้ำในการย้ำอาหารย้ำบายจิมวยขณีมวยดีข้าในเย่บรรดาติดท่าคือร้อนเดอาคีฮันเทมุสินซอนมูรุลฮานินเกอเตโยซอนมูรุลฮานินเกโชวายโยสมโตมิยมเย่เขาจังกัดสุธากบเป็นไป ตาเกตเวอร์กลายนี้คือนินเกโชวายโยนะเธอเอาไว้เติบหล่อไม่ได้ทักตาเกตเวอร์กระโดสันบุรุษฮาดาเธอกระโดตาเกตเวอร์กระโดเอาไว้แต่การเขมรเติบหล่อแม้แต่ในท่าก็เป็นแต่ชิมกู้ด้วยก็ประสันบางชิมเธอกระโดตาชิมเธอกระโดเอาไว้แต่การเขมรเนี่ยเติบหล่อโซฮีก็จะยิ่งท่าอากีโอชินะ อินยองเอลมานิสันมูลเหยอสุวิกาปลาอยู่บอทาเกทเวกัดโดนั้งจราโดยจีกัดโดตอกตาหรือก็สมฤติมเปียอัยเขมรสมฤติมเปียเขมรจังเมียนปีคือเกทเวสมฤติมเปียเขมรให้นังตอกตานั้นคือเกทเวกัดโดนั้นคือจราอันจึงบอกมาดองติดท้าเกทเวกัดโดตอกตาหรือก็สมฤติมเปียเขมรเขมรนั้นคือจราอันฉะนั้นอินยองเอลซาซินิกา โมนิกาชินนอซิลซานินสมโตโอซิลซันมูลฮานินเกอเตโยเป็นอัตเนธาขยมอุนิกาโดยซาโดยซาแต่ขยมบานเต็งตอกตาหนึ่งรวยหายจังจำนายเอโมนิกาเว้นประตามกำหนดขยมกลายนินเกอเตโยนั้นประตามกำหนดขยมตาโมนิกาให้กูแต่เธอกระโดชีสมเด็จวังเปียเว้นยังไม่ได้โมนิกาก็จะยิ่งท่าคือเกจชุกเคนเนโอ ถ้าอ้ออัดไอเต้เรื่องนั้นหรือก็ระบบจะก็กระโดนนั่นคือล้อโคมาวอยโอก็ถ้าอ้อกุนจรานสำหรับกับดอกหยบบอลอ้อกุนจรานในบ้านช่วยปรับจึงอัตนาในครั้งนี้คือมันดูปีนั้นก็สู้ดังดาวคเนียให้มันเนี่ยเตจิมัดเพียงก็ช่วยดอกกุมนัดดอกหยบบอลหล่อๆแต่การมัดเพียบบอกก่อนแต่ก่อนนั้นอัดดังท่าตระเวนเพื่อกระโดเอาไว้เต้ดำไปเพื่อแต่การทางไงพิธีโกคุมนัดระบบ โกนบอสุนยองเนี่ยในทางไหนนั้นจะกดกับมันดังให้ท่าเธอกระโดเอาไว้สันนิษฐานที่มุ้ยแต่ประมาณเป็นจอบหายอย่างเช่นยิงโจมันต่อแต่เตียนนี้จะหนึ่งเดือนอมปีอหุยอีคือเปียติปีอหุยอีเคียรุนมุนฟ้ามุนฟ้าคือว่าปะโถจังเปียติปีคือเดียวปีว่าปะโถในการเรียบกาในประเทศโคเรติมุ้ยที่สมมติเปียเคียรุนสิกเคียรุนสิกยิ่งบอกท่าปิดทีเรียบอปีปีเปีย ช่องจอบจังทิพกาลิขิตอันเจิญชุกี้กึมเลยจำนองได้ชิลังชิลังโกนกลมล้อชินปูโกนกระหม่อมจูเดจูเดคือโลกอาจารย์ได้จินเนอเรียบจอมเนี่ยนานอมอมปีวินัยในขนมการีบกาจูเดคือโลกอาจารย์ฮาเก็ก พิ้วออกมาออกอสาโตในทั้งไงริบกาปันตาเตียน
사진 촬영 하다 thot thot rup piro nyonil hada riep chom piti bodhipop aha pe dai riep ka hai jeung ke riep chom tok riep chom ai dambei bodhipop aha phe phe kul thurida keu piti muoy neu prateh korea doich neung piti chong dai dai pantai piti phe phe ni keu kon gomloh neung kon kromom keu kwat korop te kan apok madai kon gomloh apok madai kon kromom hai batop ma ឪពុក ម្ដាយ នឹង គឺ គាត់ បោះ ផ្លែ ម្យ៉ាង ដូច ជា ផ្លែ ក្របពុ ត្រា អញ្ចឹង បោះ ចូល ទៅ ក្នុង កន្លែង កណាត់ នេះ អញ្ចឹង បោះ ចូល ទៅ អញ្ចឹង បើសិន ជា ចូល 3 អញ្ចឹង តំណាង មាន ន័យ ថា គឺ បាន កូន 3 អញ្ចឹង ណា មាន ផ្លែ ប្រភេទ ផ្លែ ទៀត បោះ ផ្លែ នេះ ចូល តំណាង កូន ប្រុស និង កូន ស្រី ទៀត ណា នេះ គឺ ជា វប្បធម៌ នៅ ប្រទេស កូរ៉េ ហើយ កូន កំពុង និង កូន ក្រមុំ គឺ គាត់ ចាក់ ស្រា ជូន ឪពុក ម្ដាយ ក្មេក ហើយ នឹង យត្ត មិត្ត បង ប្អូន ដែល មក ក្នុង ពេល នឹង ដូច គ្នា ហើយ ចំណែក ឪពុក ម្ដាយ និង បង ប្អូន ទាំង អស់ នោះ គឺ គេ ឲ្យ លុយ ឈុក គី គឹម គឺ លុយ ចំណង ដៃ នៅ ពេល នឹង ដែរ គឺ ស្ដៀង នឹង ពិធី ចង ដៃ នៃ ពិធី រៀបការ ពិធី រៀបការ នៅ ខ្មែរ ដូច គ្នា ណា ស្ដៀង គ្នា អញ្ចឹង ពាក្យ ទាំង អស់ នេះ មក រៀប រាប់ ជូន អស់ ហើយ អញ្ចឹង យើង ចូល បន្ត ទៅ ទៀត នេះ យើង រៀន អំពី មុន ប៉ប អ៊ី គឺ វេយ្យាករណ៍ ទី 2 មុន ប៉ប អ៊ី វេយ្យាករណ៍ ទី 2 នៅ ក្នុង ថ្ងៃ នេះ គឺ កូណាស កូណាសអ គឺ យើង បក ថា បន្ទាប់ ពី បាន ន័យ ថា វា ប្រើ សម្រាប់ ជួប ប្រយោគ 2 ប៉ុន្តែ ប្រយោគ ទី 1 សកម្មភាព ទី 1 បាន បញ្ចប់ ហើយ ក៏ ចាប់ ដើម សកម្ម ក៏ បាន ចាប់ ដើម សកម្មភាព ទី 2 បន បន្ទាប់ ពី សកម្មភាព ទី 1 ដែល បាន បាញ់ បញ្ចប់ វេយ្យាករណ៍ នេះ គឺ ស្រដៀង នឹង និ ឥន ខួ អេ ឬ ក៏ ឥន និ ឥន ថា មេ គឺ ស្រដៀង គ្នា ដែល យើង បាន រៀន ហើយ កាល ពីភាក 1 ហើយ យើង ត្រូវ ចាំ ថា ចំពោះ កិរិយា សព្ទ ពេល មាន ជើង ក៏ យើង ប្រើ កូណាស កិរិយា សព្ទ អត់ មាន ជើង ក៏ យើង ប្រើ កូណា កូណាស អញ្ចឹង សូម ក្រឡេក ទៅ មើល នៃ ឧទាហរណ៍ ទី 1 미영 씨 배가 고픈데 밥은 언제 먹어요? 배가 고픈데 ក្រឡេក ពាក្យ ដើម គឺ 배가 고프다 배 고프다 បក ថា ឃ្លាន បាយ ឥន데 នេះ ប៉ុន្តែ ឬ ក៏ ដោយ សារ តែ អញ្ចឹង គេ ថា មីយ៉ង អា ខ្ញុំ ដូច ជា ឃ្លាន បាយ ហើយ ប៉ុន្តែ ប៉ាប៊ុន តែ បាយ ហ្នឹង អន់ទេ មកកយ យើង ញ៉ាំ នៅ ពេល ណា ឬ ក៏ យើង ញ៉ាំ បាយ នៅ ពេល ណា ដែរ ណា និយាយ ថា សាជិន ឆ្លៃឡងឺល ហាគូ ណាសអ ប៉ាប៊ុល មកគឺរ កាយ ក៏ ថា បន្ទាប់ ពី យើង បន្ទាប់ ពី ពួក យើង ថត រូប ហើយ ចាំ ទៅ ទៅ ញ៉ាំ បាយ មកគឺរ កាយ ទៅ ញ៉ាំ ទៅ ញ៉ាំ បាយ អញ្ចឹង សកម្មភាព ទី 1 ត្រូវ បាន បញ្ចប់ សិន តើ សកម្មភាព ទី 2 ហ្នឹង គឺ ចាប់ ដើម ធ្វើ បន្ត សកម្មភាព ទី 1 ដែល បាន បញ្ចប់ ហ្នឹង គឺ សកម្មភាព ថត រូប សកម្មភាព ទី 2 គឺ ទៅ ញ៉ាំ បាយ កន្លែង នេះ គឺ ភ្ជាប់ មក គឺ កូណាស បន្ទាប់ ពី ប្រយោគ ទី 2 모니카시 당근하고 양파는 어떻게 할까요? យើង បក ថា មូនីកា តា양파 ខ្ទឹម បារាំង ហើយ នឹង ការ៉ុត ថាងគិន ការ៉ុត អត់តូខេ ហាល់កាយ៉ូ តា គួរ ធ្វើ យ៉ាង ម៉េច គួរ តែ ធ្វើ យ៉ាង ម៉េច ណា និយាយ ថា 고기를 삶고 나서 고기를 삶고 나서 볶으세요 볶다 យើង បក ថា អាំង ឆា សំទោស អត់ ទេ យើង បក ថា ឆា ណា ឬ ក៏ លីង បំពង នេះ ប្រើ បាន សំទោស បំពង ក៏ ត្រី យើង បក ថា ឆា ហើយ នឹង លីង អញ្ចឹង គាត់ ថា យើង សូម ឆា វា ប៉ុន្តែ ឆា ហ្នឹង បន្ទាប់ ពី សកម្មភាព ទី 1 ធ្វើ សិន សកម្មភាព ទី 1 គឺ អ្វី គឺ ស្ងោរ អញ្ចឹង គេ ថា ឲ្យ សូម ស្ងោរ សាច់ សិន បន្ទាប់ ពី ស្ងោរ សាច់ ហើយ សូម ឆា អញ្ចឹង ឆា ជាមួយ នឹង យ៉ាង ផា ហើយ នឹង ថាងគិន ការ៉ុត ហើយ នឹង ខ្ទឹម បារាំង អញ្ចឹង ទៅ ចាំ ថា កូណាស យើង ប្រើ សម្រាប់ ភ្ជាប់ សកម្មភាព 2 ប៉ុន្តែ សកម្មភាព ទី 1 ត្រូវ បាន បញ្ចប់ ហើយ ក៏ ចាប់ ផ្ដើម នៅ សកម្មភាព ទី 2 ចឹង សូម កਲੇ ទៅ មើល ញ៉ន ស៊ឹប អ៊ី គឺ លំហាត់ អត្តវត្ត ទី 2 គ្រឹមេ ម៉ានិន ថាណរិល ភូគីអេសអ គូឡា មុនចាងឺល វ៉ាន់សង ហាសេអ វ៉ាន់សង ហាសេអ សូម ធ្វើ ឲ្យ រៀប រយ ឬ ក៏ សូម បង្កើត ប្រយោគ ដោយ យើង ជ្រើស រើស ថាណ គឺ ពាក្យ សំទោស ពាក្យ ណា តែ ដែល នៅ ក្នុង ឧទាហរណ៍ គឺ ភូគី ពាក្យ ទី 1 គឺ ខេរុនស៊ីក អញ្ចឹង យើង សូម យក ពាក្យ បំពេញ នៅ ក្នុង ចន្លោះ នេះ
biết mỗi nhát thì ai đã từ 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 nơi trần lo chẳng dục biết nó mọc bồng bềnh nơi trần lo này tí pí cứ cứ đi mưu phổ cố nè này cứ đi mưu phổ cố na so rứ sa yong hệ so thay pha rứ hoàn song ha sẹo chẳng cái số mà dương thuở rứ có bằng ca son tình nia đã dương prapra tùm rung vây chứ có cứ cố na so chính xong cái lời tâm lịch mùi máu ổn chế phê bê cứ thử rồi ô cái số thật ta yên thơ bị thi chọn đài những tập bền à thì những người bảo mình chẳng như bỏ bị thi chọn đài và tất tới chăm tha bị thi nâng mình mến chọn đài đời nơi cầm ở đây nơi khả năng bị thi lịp ca này không ai tế cứ khó khăn nhiều chẳng bằng tổ bí thơ sẽ cao phép đi mùi hái tập kích thơ bị thi phê phê anh chẳng sẽ cao phép đi mùi cửa với chính những người liên được ổn nhiều bằng tay tiết xoắn đời nế nhưng dục sẽ cao phép đi mùi đảm bản thơ nâng hay dục mà đã chơi thông trả lời này chứ mà tao đã tiến đến xong chơi tao đo xong đợt này thì biết cứ thể hoa y